អូខេអរគុណប្រងទាំងអស់គ្នាអរគុណប្រងម្ដងទៀតដែលបានមកជួបនឹងកូនប្រុសប៊ូយ៉ាអេមែនបានស្វាគមន៍ព្រះវិហារប្រងនៅទីនេះអេមែនហើយយើងអត់ទាន់អស់ចិត្តពីគ្នាទៅវិញទៅមកថ្ងៃនេះចង់ប្រកបចម្រៀងច្រៀងជាមួយគ្នាហើយហេតុនេះប៉ាចង់មកថ្ងៃនេះព្រោះមានទីបន្ទាល់ដ៏អស្ចារ្យដែលពួកគាត់បានធ្វើដែលប្រងប្រើប្រាស់គាត់នៅថ្ងៃនេះគាត់បានដើរទៅអធិដ្ឋានឲ្យគេហើយប៉ាចង់ចែករំលែកនឹងឲ្យហើយអេមែនកុំឲ្យរបស់នឹងយូរវាភ្លេចហើយកុំឲ្យគាត់ពិបាកធ្វើ live វីដេអូនាំទៅភ្លេចស៊ូនាំគ្នាទៅវិញទៅមកហើយដូច្នេះប៉ាចង់លើកទឹកចិត្តឲ្យគាត់និយាយការទីបន្ទាល់ព្រោះទីបន្ទាល់លើកទឹកចិត្តយើងអេមែនលើកទឹកចិត្តយើងដើម្បីឲ្យយើងខំប្រឹងតទៅទៀតហើយប៉ាមកសំភ្លេងជាមួយពួកគាត់ទេអេមែនមិនមែនតន់ជាអ្នកចេះទេប៉ុន្តែអរគុណប្រងដែលប្រងប្រទានចំណេះវិជ្ជាខ្លះដើម្បីអាចជ្រៀនទៅអាចអរសប្បាយជាមួយនឹងគ្នារៀនជាមួយនឹងគ្នាអាមែនសប្បាយជុំគ្នាអរគុណប្រងឥឡូវនេះយើងច្រៀងមួយបទសិនបទលេខ2ហើយបន្ទាប់មកមានទីបន្ទាល់ហើយយើងច្រៀងទីបន្ទាល់និយាយយើងលេងពិភាក្សាគ្នាអត់មានអីម៉ត់ចត់ទេថ្ងៃនេះគឺជាថ្ងៃដែលសប្បាយអេមែនសូមប្រងប្រទានពរបើខុសឆ្គងកន្លែងណាសូមអធិស្ឋានពីព្រោះអត់បានត្រៀមអត់បានរៀបយើងគ្រាន់តែមកសំភ្លេងហើយច្រៀងហើយប្រគ្រោះគ្នាញ៉ាំកាហ្វេញ៉ាំនំអេមែនជាជាងយើងទៅក្រៅយើងមកជាលក្ខណៈក្រុមគ្រួសារអេមែនអរគុណប្រងពូអ្នកខ្លះនៅខាងលោកីគេចេះលេងសបាយហើយហេតុអីយើងជាអ្នកគីសិនយើងមិនព្រមធ្វើដូចគេប៉ុន្តែយើងសរសើរនំកាំងប្រងយើងសរសើរនំកាំងព្រះអរគុណប្រងហើយបើសិនជាប៉ាលេងខុសកុំសើចទេមែនអរគុណប្រងនេះមែនកុំរៀមមកកុំរៀមសម្រាប់យកហ្មងហើយមែនអរគុណប្រងប៉ាលេងពីរអូខេHallelujah, Hallelujah, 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 Hallelujah,
ូឡូនេះលេងឲ្យគេរាំហ្មងមែនសុផាន់វ៉ាវអរគុណប្រងសុផាន់បានចូលមើលសេរីរតសូមប្រងទៀនពោណាវីអេមែនចិនដាវ៉ាវសាតអ្នកថ្មីហើយអ្នកចាស់ដែរអរគុណប្រងមានទីបន្ទាល់ដល់អស្ចារ្យហើយថ្ងៃនេះយើងមកនេះសម្រាប់ទទួលទីបន្ទាល់ហ្នឹងឯងអូខេកូនទៅពីនិយាយហើយរាយរាប់មើលតើទីបន្ទាល់ដល់អស្ចារ្យមានអីខ្លះថ្ងៃនេះកូនឯងទៅណាខ្លះប្រាប់បងប្អូនយើងបានស្ដាប់អេមែននិយាយទៅប៉ាញ៉ាំកាហ្វេកូនបាក់ឡានទៅប្រាក់អូខេទៅម៉ាឈីពូសមេត្រូពូលីតានសាំងអ៊ីតាល់នៅផ្ទះប៉ាប៉ាអូខេមេតាផ្សារសៃលីអូណាសៃលីអូណាសៃលីអូណាអូខេអូខេទៅដល់ទៅរោអត់ទាន់មានមនុស្សដល់ដល់ក៏ទៅឃើញអានេះមុនអូខេទៅសួរគេវាពេលសាលពាក់កដាលគេទៅតែបាក់គេមិនទាន់រៀបចំហើយទេហើយក៏បានអានឹងសួរគេហ្មងទៅអូខេសួរអ្នកលក់សួរអ្នកលក់ហើយអ្នកលក់គេឈ្មោះអីអ្នកលក់គេថាគេអត់ឈ្មោះអីទេប៉ុន្តែគេមានតាមបន្ទូលនោះគេមានវិញ្ញាណមួយដែលភ័យខ្លាចហើយនឹងគិតច្រើនពីទូលគាត់រៀបរាប់ជីវិតគាត់គេដូចថាពេលគាត់នៅក្មេងគេចាប់គាត់ចងមកទេរួចគាត់ភ័យតាំងពីនោះរហូតហ្នឹងបាទវ៉ោបាទគេចង់វាឲ្យគាត់ធ្វើអូបេរ៉ាសិនទៅធ្វើឲ្យគាត់នឹងភ័យរហូតតាំងមកដល់ធំនោះគាត់ថាអធិដ្ឋាននឹងគាត់ខាង depression ហើយ anxiety ហើយនឹងគាត់ខ្លាចចា៎ព្រោះពេលទៅអធិដ្ឋានគាត់ថាបែបខ្ញុំពេលបងប្អូនសួរទៅសួរថាគាត់មានអារម្មណ៍ហ្នឹងគាត់ថាគាត់និយាយអត់គាត់មានអារម្មណ៍តែគាត់និយាយមិនដឹងថានិយាយដូចម៉េចគាត់នេះគេហៅថាយល់ប៉ុន្តែនិយាយមិនឆេញមិនដឹងរៀបរាប់ប្រាប់មកយើងថាមិនដឹងថាបញ្យល់ថាមិនអូខេអូខេអូខេហ្នឹងហើយគាត់ថាមានអារម្មណ៍ប្លែកតែមិនដឹងយល់បញ្យល់មិនដឹងថាប្រាប់មកវិញថាមិនអូខេហើយហ្នឹងហើយគាត់ក៏បានថាឲ្យព្រះទៀនពោយើងហើយយើងក៏ព្រះទៀនពោគាត់ដែរគាត់
មានចិត្តកើតបេបេអូខេចាហើយគាត់ថាគាត់ចង់និយាយថាគាត់ឲ្យតាពាក្យល្អល្អទៅកូនគាត់ហើយយើងក៏បានលើកចិត្តគាត់ថាហ្នឹងហើយនិយាយថាពាក្យល្អទៅអូខេអរគុណប្រងនិយាយគាត់ទៅហើយយើងបានជួបអ្នកទៀតជួបអ្នកណាទៀតតែអត់ដឹងតែអ្វីដែលអត់ហ្នឹងអ្នកទី1គាត់ណាគេថាបានដងទីតែម្ដងទេតែម្ដងគេអត់មានកើតអីហងគាត់ដាក់មានភ័យហ្នឹងហើយបើគេបាត់ភ័យទៅអត់ដឹងបានសួរគេទេសួរហើយតែគាត់ថាមិនដឹងរៀបរាប់ថាម៉េចតែគេមានអារម្មណ៍តែគេមិនដឹងថាម៉េចសំខាន់គូនឯងបានទីឋានអមែនអមែនអមែនអូខេទី2ទី2មានមានលោកយាយមួយគាត់កាន់អញ្ចឹងបន្ទុំជាតិហ្នឹងនិយាយស្រាប់អ្នកបានហងគាត់សូវជាបារាំងហ្នឹងអ៊ីតាលីអ៊ីតាលីនិយាយភាសាបារាំងឯងកូនស្រីគាត់អ្នកបកប្រែបកប្រែតិចតួចតិចតួចបែកបើកបែកបើកដូចគ្នាបែកបើកតូចបែកបើកអូខេត្រូវហើយឲ្យបានប៉ះបានហើយសំអាតឋានគាត់គាត់សួរម្ដាយគាត់សិនព្រោះម្ដាយគាត់ដាក់បាត់បានហើយគាត់ក៏ឲ្យអធិដ្ឋានអធិដ្ឋានហើយសួរឲ្យដូចមិនដឹងថាជាមជាផងឲ្យតែម្ដងតែម្ដងបានដែរតែម្ដងហើយគាត់សើចគាត់ឲ្យកូនឲ្យឲ្យប៉ាចកេះម្ដងទៀតឃើញម្ដងទៀតគាត់មើលជាម៉ែភាគរយអីភាគរយនេះប៉ាប៉ាគាត់មិនដឹងនិយាយថាម៉េចអូខេឃើញឃើញប៉ាប៉ាបោះបតហើយបងប្អូនមើលវីដេអូបតណាប៉ាប៉ាបោះបតអូខេអរគុណប្រងហើយខ្ញុំស្ដាប់គាត់បានប្រហែលជាអន់មិនដឹងជាដាច់មិនដឹងខ្ញុំមិនដឹងគាត់ដើរលំបាត់គាត់អរគុណយើងគាត់ទៅបានតែគាត់សើចបែគាត់សើចបើគាត់ព្រោះបែជាគាត់ធូរហើយគាត់សើចថ្ងៃនេះជាភាសាមួយដែរអានេះតាមបែយើងធ្វើយើងមិនដឹងព្រោះយើងស្ដាប់គ្នាបានអរគុណបងហើយព្រោះឲ្យបានយើងថាប្រហែលជាអស់មនុស្សហើយមិនដឹងទៅណាទៀតទេដើរទៅដើរមកព្រោះផ្សារហ្នឹងទូចដែរហ្នឹងតែឃើញលោកយាយហើយនឹងតានោះគាត់អង្គុយស្មានគាត់អង្គុយចាំអីគេសួរទៅបានពីរនាក់មកហើយពីរនាក់អូខេហ្នឹងហើយគាត់ថាគាត់ជួយជង្គង់កន្លែងហ្នឹងតែអស់ចាប៉ាចាំខ្លួនឯងនិយាយជាងគេកន្លែងហ្នឹងអស់ចាំអើមែននិយាយមកគាត់ពេលណាគាត់ឲ្យអធិដ្ឋានជង្គង់គាត់ដាក់ភ្លាមឲ្យគាត់ងើបដើរគាត់ថាគាត់ថាឈឺសងខាងឈឺទាំងខាងនេះហើយនិងខាងនេះប៉ុន្តែគាត់ឈឺខាងស្ដាំច្រើនជាងអញ្ចឹងអូខេខាងស្ដាំខាងឆ្វេងខាងឆ្វេងហ្នឹងហើយខាងឆ្វេងជាងឆ្វេងឈឺជាងខាងនេះបែបជាដាក់ទៅបែបជាអន់ច្រើនតែមិននៅខាងនេះដែរហើយដាក់ដងទៀតឲ្យគាត់រមើលគាត់ថាវាបាត់តាណាអស់គាត់នៅមុខតាមគាត់នៅមុខតាមហើយគាត់បានតែប្ដីប្រពន្ធគាត់អូខេម៉ាក់គ្នាតែអ្នកលោកម៉ាក់គ្នាអូខេអូខេហើយគាត់ថាបាត់តាណាគាត់មកទៀតគាត់ឲ្យអធិដ្ឋានចង្កេះមែនទេអូខេតែម្ដងទេម្ដងដែរបាទអូខេអ្វីដែលអស្ចារ្យនោះគឺអ្នកដែលអង្គុយចិត្តទេបាទអង្គុយចិត្តអ្នកសួរប៉ាតាមើលប៉ាមើលវីដេអូអស្ចារ្យហ្នឹងគាត់ថាម៉េចហើយនិយាយក៏គាត់ថាបាទគាត់ថាបាទហើយគាត់ជឿប្រងសំអងជាបាទគាត់អីមែនវ៉ាវគាត់ទៅវិហារដែរតាអាមែនឃើញទេតែគាត់ថាសេចក្តីជំនឿនាំឲ្យនាំឲ្យយើងបានទទួលផលលឿនគាត់សួរយើងហ្នឹងណាគេសាសអីមកបណ្ណាណាសាសនាអីជឿហើយមានសាសនាបណ្ណាជឿព្រះយេស៊ូវមានណាយើងជឿព្រះយេស៊ូវហ្នឹងមិនសាសនាណាអរគុណប្រងខ្ញុំព្រមគាត់ឲ្យគាត់អធិដ្ឋានខ្លួនគាត់ដែរបើមិនជិះគាត់ឈឺអីផ្សេងផ្សេងទៀតអរគុណប្រងគាត់អាចអធិដ្ឋានបានដែរខ្ញុំថាព្រះអង្គឲ្យយើងទាំងអស់គ្នាគាត់មិនធ្វើទេគាត់តែនាមព្រះយេស៊ូវទេប្រើព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យដេញអារោគគេហ្នឹងទៅគឺទៅហើយដែរប៉ាប៉ាបង្រៀនគុណឯងប៉ាប៉ាចង់លើភាសាហ្នឹងឲ្យគុណឯងបង្រៀនតព្រោះគុណឯងត្រូវបង្កើតសិស្សតទៀតមិនត្រូវនៅអញ្ចឹងទេគឺនៅបន្តទៀតចង់ឲ្យចេះចេះដែរអេមែនអេមែនព្រោះកូនគឿនអញ្ចឹងគេមកណាស់ខ្ញុំពង្រៀនឲ្យទៅលើកក៏មករំលឹកខ្ញុំទៀតអេមែនតែវាគេពេលគេមកហៅយើងពិបាកពេលគេជួយគេយើងពង្រៀនគេចេះខ្លួនឯងទៅគេធ្វើខ្លួនគេបាត់ទៅហ្មងគេស្រួលជាងព្រោះទូនីតិព្រះអង្គឲ្យយើងបង្កើតសិស្សមែនទេហើយបើបង្កើតសិស្សមានថាចង់ឲ្យគេចេះអ្វីដែលយើងមានយើងប្រទេទៅឲ្យគេឲ្យគេចេះហើយគោលដៅយើងគឺប៉ុណ្្នឹងតាអូខេតាតាមួយគាត់គាត់គាត់ហ្នឹងគាត់ថាគាត់ជឿគង់ដែរគង់គាត់ជឿគាត់ស្មាដាក់ទៅអូខេបាត់បាត់ដែរបាត់បានពីរអ្នកនឹងអស់ចាំមែនទេហូចតានេះឲ្យឆ្ងល់ស្អីគេអីគេស្អីគាត់អ្នកលក់ហ្នឹងគាត់លក់ណាតាហ្នឹងអត់ដឹងទេថាតើគាត់អង្គុយលេងចាស់ចាស់គាត់ទៅតែគាត់ទៅអង្គុយមើលអាហ្នឹងហើយអត់ដឹងទៅគាត់ម្ចាស់ហាងគាត់ម្ចាស់ហាងណាគាត់យកសំជើងមកឲ្យគាត់ថាគាត់ឲ្យមិនដឹងថាគាត់ម្ចាស់ហាងក៏ពីគាត់ជាគាត់ជាស្មាគាត់គាត់លើករួចគាត់ទៅសុំការទៀតគាត់សុំការមកទៅទៅតាមតាមគាត់ប្រាប់ទៀតថាពេលគាត់ទេទៅគាត់នឹងប្រាប់គាត់ថាគាត់អ្នកលក់នេះលក់នោះហើយអូខេអូខេអីទេចាំថាបបាយចាំត្រៀមបបាយចាំទទួលទីកន្លងចន្លោះជំរុញលប៉ាដែរហើយខ្ញុំនេះមិនបើបងប្អូនគាត់ទៅធ្វើការឲ្យគេនិយាយប្រាំងគាត់មិនពោតអាំងនឹងហ្នឹងហើយមានទូរស័ព្ទតានឹងហ្នឹងហ្នឹងហើយចាំគាត់លេខទូរស័ព្ទទៅពោតអធិដ្ឋានបានដែរពោតនិយាយប្រាំងច្បាស់ទៀតបបានេះបាយឡាំទេគាត់ចង់និយាយថាគាត់ជំនឿចិត្តចាមមើលទៅគាត់ជំនឿចិត្តចាមអូចាមនឹងស្រួលណាស់ឲ្យតែគាត់បើកបេះដូងចាមហើយនឹងជីវិតពីហ្នឹងណាព្រមអស់ពេញចិត្តណាស់ត
đang đang có tha mày có tha có nên client tràn na bồ cô lo nhà ai mà tha ha bành ha xin vous plaît tôm mà xin vous plaît đấy phụ mạ con mau một tiết គាត់មកគាត់គាត់អ្នកប្រាប់ខ្លួនគាត់និយាយគាត់ឡៃថាប្រាប់ថាចេះមួយចង់មួយឯតានោះតែដល់ឲ្យបងបងសួរថាមិនអីមានឈ្មោះអីអត់ក៏ថាងក៏ឈ្មោះមិនស្ទុះហ្នឹងក៏រនឹករនឹករនឹកអីគាត់ឈ្មោះរនឹកក៏បងគាត់ចាប់ដើមថតឲ្យគាត់ថាអត់មានអីគាត់មានតែការភ្លេចភ្លាំងហ្នឹងហើយប៉ុន្តែក៏បានបានដែរគាត់ចាប់ដើមណាឡៃនឹងតិចតិចហ្នឹងហើយបាត់ហើយរួចតែឈឺនេះដែរគាត់ហើយហើយបានចាប់ដើមណាអូ ជួយពុកវាដាក់ដើមរើលេខលើកៅណាតែតែគាត់ណៃប៉ះហើយអានោះវានៅលេខសពគាត់មិនក៏រោគឈឺអត់ឃើញហ្នឹងគាត់ថាឲ្យយើងអានថាអីគាត់រោគមកទូសិនពេលណាដាក់ដៃទៅភ្លើងវាប៉ះភ្លើងវាប៉ះមនុស្សអាយ៉ាណាគេប៉ះនេះហ្នឹងហើយគាត់បានតែនិយាយតាហ្នឹងគាត់និយាយលេខសៅចឹងចុះពុកម៉ាក់គាត់ខ្ញុំមិនជឿគេណៃស្គាល់គ្នាហ្នឹងតែចឹងទៅអានថាណៃណាមួយទៀតហ្នឹងជឿអីគេប៉ះហ្នឹងហ្នឹងប្រហែលថាទីថាណៃខ្មែ
ឲ្យបានពីព្រោះសំខាន់គឺការទទួលនេះឲ្យតែមនុស្សខ្លាចអ្នកដទៃគេយល់ឃើញថាអូបាក់ជាអស្ចារ្យអីមួយឯងគេសង្ឃឹមរំពឹងគិតនឹងអីមួយឯងបើថាខ្មែរដូចគ្នាអូហែងស្គាល់វាយូរហើយតែចេះស្អីវាវាមានប្រាប់គំនិតហ្នឹងដល់យ៉ាងទៅទទួលពោបានតិចជាងតែប៉ុណ្្នឹងទេហែងស្គាល់បាយវាទៀតអូអញ្ចឹងរួចពីហ្នឹងទៅយ៉ាងណាទៀតយើងឃើញជាស្បែកខ្មៅស្បែកខ្មៅអំណាគេបាត់បៃដុំប៉ុន្តែមួយនឹងគាត់អត់ឲ្យជាផតទេអត់ឲ្យផតទៀតអត់ទៀតអត់ទៀតកាលយើងតែពីអ្នកប្តីពុនប្តីគាត់នៅលឺថាពួកយើងសុំអធានឡងលក់ឡងចិត្តចិត្តឆ្ងាយឆ្ងាយទៅឡងឆ្ងាយខ្មាស់គេគាត់ខ្មាស់គេគាត់ត្បាត់គាត់ទៅឡងឆ្ងាយហើយប្រពន្ធនឹងឲ្យអធាននឹងឲ្យទៅជឿផងជឿផងតែទៅអធានលើកទៅមើលគាត់ថាអត់មានអារម្មណ៍អីសោះដាក់លើកទី2គាត់ថាតិចខ្លាំងខ្លាំងតិចតែជាស្មារតីក៏រៀបលើកដៃក៏ទៅអូននៅឈឺខ្ញុំថាណែមានខាងណែណាអត់ទេអត់ទេអត់ទេហ្នឹងហើយឯងដូចទេក៏ថាអត់ទេអត់ទេណោណោក៏មិនថាអត់ទេក៏ថាប្រហែលដែរអត់ដឹងនិយាយត្រូវបានទៅលឿនលោកគេលឿនមែនទេខ្ញុំដាក់ដៃទៅថាអូក្តៅក្តៅស្រួលណាគាត់ទៅអង្គុយវិញថាក្តៅស្រួលក្តៅមែនតែយើងទៅស្អីគាត់ចឹងហ្នឹងហើយតែពិតជាគាត់ដាក់ដៃសោះដាក់ដៃនឹងអំណាចភ្លើងហ្នឹងមែនគាត់ឈឺចង្កេះពេលហ្នឹងគាត់ឲ្យគាត់ទៅអង្គុយវិញគាត់ថាក្តៅស្រួលខ្ញុំចង់និយាយទៅគាត់ថាខ្ញុំស្អីគាត់ហ្នឹងវីដេអូមួយហ្នឹងបើប៉ះពេញចិត្តហើយបើប៉ះបង្ហោះ share តហ្នឹងឲ្យបងប្អូន share តថាព្រះអង្គមែនព្រះអង្គធ្វើការនៅតែធ្វើការដដែលអីមែនគាត់ស្វាគាត់បាក់ចិត្តពួកឯងឃើញគាត់អង្គុយធម្មតាចាស់ចាស់ស្រួលខ្លះណាអត់ដែរខ្ញុំសួរពីវិញអ្នកដែរគឺអត់ហ្នឹងហើយបានប៉ុន្មាននេះបាន6ជាខ្លះអត់6នាក់ជាខ្លះអត់ខ្លះខតខ្លះអត់ខ្លះទៀតមែនទេអត់តែ1ទេអត់តែ1ទេអូគុណប្រាំហើយមានអារម្មណ៍អីដែរទៅនឹងដែលធ្វើការនឹងមុនទៅយ៉ាងណាធ្វើថាថាប៉ាហើយគុណឯងពេលទៅដល់កន្លែងហ្នឹងគុណឯងធ្វើមុនគេប៉ាធ្លាប់បង្រៀនហ្មងយកទឹកដីយកទឹកដីមែនបងប្អូនលឺអត់ហ៎សត្វតកូនប៉ាដែលយល់ការងារនឹងឃើញហ៎អ្នកដតេច្បាស់ជាមិនដឹងគឺស្អីគេក្រុមនេះមករំខានខាងនេះបើព្រះបោះទៅក្នុងកំភ្លើងអត់អេមែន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 ចុះតាពីឡានជើងតាវិញឯងជន់យកជន់យករឹបអូសភ្លាមណាដូចលោកយកស្វេអញ្ចឹងកំខានអេមែនមើលបងសុំតែមួយមួយមកអត់មានអត់បានទេតែបើតែថាដូចគ្នាទេលោកអើចាំមកទៀតមកទីណាបីតែបានមួយដល់ប្រាំមកមួយអូបានគ្រប់ដោយក៏បាននាំខ្លួនឯងមុនដំបូងទៅផ្សារដូចកាន់ទៅកាឡារីឯងណាមកពីយើងដើរយើងដែរក៏ប្រាប់ថាបងឯងសូមបងបាត់សម្ដែងតែមួយទេតែប៉ុណ្ណឹងដល់អស់ចិត្តហើយប៉ុន្តែបងមិនដែលឲ្យតែមួយទេពីច្រើនបងឲ្យពីរឲ្យបីហើយតែមានមួយហើយចាំមើលមកទៀតហើយអញ្ចឹងគឺព្រោះមានពាណិជ្ជកម្មហើយបានកាននឹងចាំត្រៀមទៅចាំត្រៀមឆ្លើយតបទៅបបាក់ចូលខ្លួនឯងនិយាយពីពីមកចាដើម្បីលើកទឹកចិត្តបងប្អូនយើងដែលមិនទាន់ហ៊ានបោះជំហានហើយខ្លួនឯងមានអារម្មណ៍យ៉ាងម៉េចដែរពេលខ្លួនឯងលើកទី1ខ្លួនឯងដើរហើយមកដល់ពេលនេះដែលខ្លួនឯងដើរមកដល់ពេលនេះហើយមានការភាពងាយស្រួលក្នុងការទីតាំងបបាក់ចូលខ្លួនឯងនិយាយការដកពិសោធន៍និយាយបាត់ចាំមុនដំបូងពេលយើងទៅដល់មុនដំបូងជឿព្រះមុនដំបូងធម្មតាយើងហ៊ានមិនហ៊ានយើងហ៊ានតិចអត់តិចមុនដំបូងពិសេសជាងគេខ្ញុំចាំរហូតអូសុវាយចិត្តតែបែរដងអត់ទេខ្ញុំអង្គប៉ាពើខ្ញុំតែបែរដងខ្ញុំឯងដូចទៅខ្ញុំមករួនអស់ហ្មងអ្នកខ្លះគេក្តៅលើទៀកខ្ញុំបែរដងខ្ញុំលោកចាំពេញកៅហាឡេលូយអពេកអពេកអូយមិននឹកស្មានថាប្រអងប្រទៀនពោឲ្យដល់ថ្នាក់នេះតាគេជាជង្គង់ហ៎ព្រួយអញ្ចេះទេតែយើងតើកន្លែងអញ្ចឹងអញ្ចឹងយើអត់យើងអត់ដែរមានអារម្មណ៍ដាក់អត់មានគិតទេដោយតែការពេលឡើងអានទេប៉ាឥឡូវដូចជាធម្មត
ាររបស់យើងប៉ុន្តែអរគុណព្រះអង្គហ្នឹងហើយអូខេក្នុងអង្គគេនេះអំងថាពេលថាដុំវាលោតចេញហ៎តើបងផងតើបងផងតែយើងតើអញ្ចឹងយើងមានអារម្មណ៍ថាគេជាអំជាដូចអត់មានដូចការគិតនឹងនៅក្នុងអារម្មណ៍យើងមានដូចទេអត់មានការដូចទេព្រោះយើងធ្លាប់ឃើញពេកដូចក្នុងព្រះបន្ទូលយើងបានអានណាយូហានថាពេលយើងស្ដាប់ឮឃើញមានទីមទល់ច្រើនពីព្រះបន្ទូលរបស់ព្រះយើងកាន់តែជឿកាន់តែជឿតាមមិនយើងរោម10:17អូខេហ្នឹងហើយគាត់រោម10:17លោកខំពីនោះអរគុណព្រោះថ្ងៃនេះយើងប្រគ្រោះគ្នាណាគេគេជុំគ្នាស៊ីផឹកយើងជុំគ្នាស៊ីផឹកព្រះបន្ទូលហ្នឹងមែនអរគុណព្រះកូពីរោមចំពុក10:17ចា៎15:17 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 17ហើយដែលលឺនោះគឺដោយសារព្រះបន្ទូលនៃព្រះអេមែនហើយដូច្នេះហើយសេចក្តីជំនឿបើយើងមិនសូវអានព្រះបន្ទូលធ្វើម៉េចលឺកើតអូខេហើយធ្វើម៉េចឲ្យសេចក្តីជំនឿយើងកើនកើតបើសិនតែយើងអត់យើងកាន់តែអានពេលយើងទៅអត់ខាងនឹងកើតជាទៀតអូខេឥឡូវកូនឯងនិយាយព្រះបន្ទូលប្រាប់បងប្អូនមើលឥឡូវកូនឯងនិយាយទីម្ដងឥឡូវកូនឯងនិយាយរឿងព្រះបន្ទូលតើថ្ងៃទី1ដែលប៉ប៉ាដាក់ដងវាយដាក់ព្រះបន្ទូលដាក់ព្រះកម្ពីឲ្យកូនឯងបើកវាមិនកូនឯងអានវាមិនកូនឯងប្រាប់បងប្អូនយើងឲ្យស្ដាប់បើកទៅតាបើកសញ្ញាថ្មីរកអីដាក់តែកដាលទៅពួកអីក្រោយម្បាក់រស់អូខេស្ដាប់បងប្អូននេះនេះនេះអ្នកថ្មីសិតហើយបើកបានមួយឆ្នាំហើយឥឡូវនេះគេរាយរាប់ជីវិតគាត់ដាក់ទៅរំតាបានចេពី1រហូតដល់ចុងអូខេប៉ុន្តែនៅតែអត់តរកឃើញទេមកតរកឃើញទៀតមើលយូរយូរទៅបណ្ដឹងអូខេហើយខ្ញុំអត់ទេខ្ញុំឆ្លាតខ្ញុំបិទបិទខ្ញុំបិទយូរហាក់តែមួយនេះនេះដល់ព្រោះគាត់អត់មានព្រះកម្ពីដោយប៉ានេះទេគេមានខាន់ស្រាប់ចឹងហ្នឹងដល់យ៉ាងទៅគាត់ធ្វើ manual គាត់ធ្វើខ្លួនឯងគាត់ឆ្នៃប្រឌិតខ្លួនឯងសេអសរ5ខ្ញុំចេះមើលខ្ញុំចេះតែសូត្រតាមចេះអសរតាមខ្លួនឯងគាត់ឯងសូត្រមើលម៉ាថាយម៉ាកូលូកាយូហានកិច្ចការរងកូរិនថូ1 2កាឡាទីអេសូពីលីកូឡូថេសាឡូនីក1 2ខ្ញុំសូមចង់បានរកប៉ប៉ាតែងបတ်ចម្រៀងម៉ាថាយម៉ាកូនិងលូកាយូហានកិច្ចការនឹងរមពេលបတ်ចម្រៀងកូរិនថូ1 2និងកាឡាទីអេសូពីលីនឹងកូឡូថេសាឡូនីក1 2ទេសាឡូនីកទី1ទី2សិតបត់ចម្រៀងនៅបបាតៃតែចឹងអត់ចេះភ្លេចទេដល់ចុងបញ្ចប់ខ្ញុំរាប់ដូចហាក់បេដូចជាភ្លេចមួយគឺសៀវភៅវិវរណៈស៊ីភៅនៅចង់យ៉ាងច្បាស់គឺវិវរណៈចុងក្រោយបងអងអេមែនបបាពីដើមបបាអត់រៀវដូចកូនឯងប៉ុន្តែបបាតៃបត់ព្រោះបបាមើលនេះអូខេបើប៉ប៉ាតែងបត់ទៅប៉ប៉ាចាំអូខេបើប៉ប៉ាអត់តែងបត់ទេប៉ប៉ាអត់ចាំថាសិភៅណាទៅសិភៅណាទេអូខេតែយ៉ាងទៅប៉ប៉ាមើលចឹងទៅថាធ្វើម៉េចឲ្យប៉ប៉ាចាំដើម្បីស្រួលបើកបើយ៉ាងទៅប៉ប៉ាតែងបត់ចម្រៀងហ្នឹងឯងម៉ាថាយម៉ាកូនិងលូកាយូហានកិច្ចការធម្មតាបត់ហ្នឹងគេចេះគ្រប់គ្នាប៉ុន្តែខ្ញុំសូមផ្សេងម៉ាថាយម៉ាកូលូកាយូហានកិច្ចការរ៉ូមកូរិនថូ1 2កាឡាទីអេភេសូភីលីបកូឡូថេសាឡូនិក1 2កាលហ្នឹងហើយតែឥឡូវរកឆ្នៃប្រឌិតខ្លួនឯងទេបងប្អូនហ្នឹងឃើញមើលហេត្រូយ៉ាកបពេត្រូ1 2ហ្នឹងយូហាន1 2 3យូដាវីបូរណាហ្នឹងវីបូរណាហត់ជាងគេរកកន្លែងបត់ដល់ណាអូខេឥឡូវនេះដោយសារមានភាពងាយស្រួលតើខ្លួនឯងលើកទឹកចិត្តឲ្យបងប្អូននេះកំពុងតែមើលដែលអ្នកចូលថ្មីព្រោះបងប៉ាប៉ាមើលឃើញថាមានដូចអ្នកចូលថ្មីច្រើនហើយចង់ចេះចង់ទទួលព្រះវិញ្ញាណបរិសុទ្ធកំពេចតែខ្លួនឯងដើមប្រហែលខែហើយហ៊ីមិនពីឆ្នាំខែ11 2ឆ្នាំហើយខែ11 2ឆ្នាំឥឡូវចូលខែ11ហើយណាចូលខែចុងខែ11ឥឡូវខ្លួនឯងនិយាយមិនក្នុងរយៈ2ឆ្នាំហ្នឹងអនុស្សាវរីយ៍តាំងពីខ្លួនឯង2ឆ្នាំមុនតើខ្លួនឯងយល់ឃើញវាមិនឥឡូវនេះព្រះប្រែប្រួលច្រើនធ្វើជាសំខាន់ខ្ញុំជឿថាព្រះបន្ទូលបញ្យលយើងមែនទេដឹកនាំយើងឲ្យយើងភ្លឺទៅភ្លឺទៅតើយើងស្រែកឃ្លានដែរអាមែនយើងយកពេលវេលាជាមួយព្រះអង្គអាហ្នឹងសំខាន់តើតាកពីទូអាហ្នឹងបាទអាមែនទូអីនៅរយៈ2ឆ្នាំតើកូនឯងអានចប់អីខ្លះ
កុំនិយាយកូនប្រុសកូនប្រុសគាត់ទៅចាប់ដើមឯងកូនឯងកូនស្រីខ្ញុំអាចច្រឡោះប៉ុន្តែឲ្យតបានហ្នឹងច្រឡោះខ្ញុំចាប់លឹងម្ដងហើយហ្នឹងសញ្ញាថ្មីចាប់ហើយប៉ុន្តែសញ្ញាចាស់ខ្ញុំអាចច្រឡោះអូអីរបាក់សត្វអីខ្ញុំអត់សូវជឿចិត្តព្រោះមានចំបាំងច្រើនអញ្ចឹងទៅខ្ញុំច្រើនអញ្ចឹងទៅអាចតែខ្ញុំជឿចិត្តយើងខ្ញុំអាចលេងណាខ្ញុំជឿចិត្តបងមានប្រឹងទូដូចគ្នាហើយកូនឯងមើលកន្លែងណាដែលកូនឯងជឿចិត្តទៅអត់អីទេអត់មានអីខុសទេអហើយមួយទៀតដែលរំលងនោះគឺពេលប្រងឲ្យធ្វើអីនេះបងប្អូនតំអីមានក្របនេះក្របនោះអានឹងដែរពេកប៉ាសេទៅអានអីផ្សេងទៅអូខេអូខេព្រោះក្នុងព្រះគម្ពីរដែលព្រះអង្គបង្គាប់បញ្ជាឲ្យលោកម៉ូសេហ្នឹងធ្វើរងអាបាសតគឺព្រះអង្គប្រាប់ច្រើនដងណាស់ពីព្រោះរឿងហ្នឹងមានសារៈសំខាន់ហ្នឹងហើយអានទៅដូចអានដដែលគឺរឿងហ្នឹងដដែលម្ដងពីរដងប៉ុន្តែរឿងហ្នឹងមានសារៈសំខាន់គឺព្រះអង្គចង់បង្ហាញរូបរាងកាយព្រះគ្រីស្ទហើយរូបរាងកាយយើងបច្ចុប្បន្នដែលមានព្រះគ្រីស្ទនៅខាងក្នុងអញ្ចឹងមិនព្រះអង្គរៀបរាប់ត្រូវដាក់វាំងននចេះត្រូវដាក់កន្លែងចានយ៉ាងចេះត្រូវមានមាត្រូវមានកន្លែងបរិសុទ្ធបំផុតត្រូវលាងដៃត្រូវមានច្រើនអូខេអរគុណព្រះអង្គប៉ុន្តែហេតុអីព្រះអង្គបញ្ជាក់ដល់ថ្នាក់នេះពីព្រោះវាមានសារៈសំខាន់មែនទែនសម្រាប់យើងបច្ចុប្បន្ននេះដែលយើងជារងអបាសុតរបស់ព្រះហើយនៅពេលណាយើងអត់មានស្ណត់គំនិតហ្នឹងថាតើយើងតើយើងស្គាល់រងអបាសុតរបស់ព្រះអង្គតើព្រះអង្គរៀបចំដោយរបៀបណាពេលណាយើងស្គាល់របៀបពេលណាយើងមើលរូបរាងកាយយើងតើខ្លួនយើងដូចរងអបាសុតអត់អញ្ចឹងមិនព្រះអង្គរំលឹក2ដង3ដងឲ្យលោកម៉ូសេប៉ុណ្ណឹងឯងអូខេអរគុណព្រះអង្គអូខេគុណឯងលើកទឹកចិត្តឲ្យបងប្អូនយើងចេញដើរទៅនិយាយបាទមានព្រះទូលមានព្រះទូលមួយនិយាយគាត់ថាគាត់នេះប៉ប៉ាមែនទេស្ដាប់មកអូខេចាំព្រះទូលមួយគាត់ថាមិនទុកឲ្យយើងនៅម្នាក់ឯងអូខេព្រះអង្គមិនទុកឲ្យថាពេលយើងទៅណាព្រះអង្គទុកចិត្តថាគាត់ទៅតាមយើងនៅម៉ាថាយចំពោះ28អូខេអឺម៉ាថាយបាទសូមអានជូនបាទពេលយើងមានអាហ្នឹងជឿដូចក្នុងព្រះទូលហ្នឹងយើងទៅណាក៏យើងមិនខ្លាចព្រោះយើងព្រោះយើងដឹងថាអូខេពីដើមគាត់ឯងខ្លាចដោយសារប៉ាទៅជាមួយឬក៏យ៉ាងម៉េចវិញចាំផងព្រោះយើងសាស្ត្រព្រះទូលខ្លាចគេដាក់គេមកសួរមកស្គាល់កាលអូខេម៉ាថាយ28ខ20គាត់ឯងអានមើលប៉ាយល់កាមនេះហ្នឹងហើយដូចណាប៉ាចេះប្រលេងឥឡូវបានជោគជ័យហើយណាម៉ាថាយចំពោះ28ខ20អូខេម៉ាឈឺវិញវិញខ្ញុំបានតែអានទី18ទៅល្អវិញអានទៅអាន18 19 20ទៅJésus s'est approché, la parla ainsi. Mm-hmm. Tout pouvoir m'a été donné dans le ciel et sur la terre. Mm-hmm. Allez, faites de toutes les nations des disciples, les baptisant au nom du Père, du Fils et du Saint-Esprit. Et enseignez-le à observer tout ce que je vous ai prescrit. Amen. Et voici, je suis avec vous tous les jours. Amen. Jusqu'à la fin du monde. Antique ça comme. OK. Matthieu 18 19 20. ហើយព្រះយេស៊ូវទ្រង់យាងមកមានបន្ទូលនឹងគេថាគ្រប់ទាំងអំណាចបានប្រគល់មកខ្ញុំនៅលើឋានសួគ៌ហើយលើផែនដីផងដូច្នេះចូលទៅបញ្ចូលឲ្យមានសិទ្ធនៅគ្រប់ទាំងសាសព្រមទាំងធ្វើបុណ្យជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះពុទ្ធបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះហើយបង្រៀនឲ្យគេកាន់តាមគ្រប់អស់ទាំងសេចក្តីដែលខ្ញុំបានបង្គាប់មកអ្នករាល់គ្នាផងហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នាជារៀងរាល់ថ្ងៃដែរដរាបដល់បំផុតកាលអាមែនអាមែនកន្លែងហ្នឹងឯងដែលធ្វើឲ្យកូនឯងទុកចិត្តថាទោះបីកូនឯងទៅពីអ្នកប្តីប្រពន្ធលោកគ្រូអត់ទៅជាមួយប៉ាប៉ាទៅជាមួយក៏កូនឯងយល់ឃើញថាកូនឯងមានព្រះនៅជាមួយម្នាក់មុនដំបូងដោយសារយើងមិនដឹងអីដល់គេសួរថាព្រះណែឯងឈ្មោះអីអត់ខ្ញុំមិនដឹងទេសួរប៉ាខ្ញុំទៅអាហ្នឹងអូខេត្រូវការប៉ាប៉ាប៉ាឥឡូវនេះកូនឯងចេះនិយាយខ្លះមានគេសួរកូនឯងអត់បច្ចុប្បន្ននេះអត់ទៅគេសួរពីយ៉ាងគេសួររឿងអីក្នុងរយៈ2ឆ្នាំនេះដែលកូនឯងដើរថ្ងៃនេះគេសួរណែសាសនាអីអូខេពីច្រើនគេសួរចឹងបាទរួចខ្ញុំឆ្លើយញោមមានសាសនាអីទេខ្ញុំគោរពព្រះទូលរបស់ព្រះរួចខ្ញុំជឿនៅក្នុងនាមព្រះយេស៊ូវគ្រីស្ទអាមែនឡើយនេះពីនឹងត្រូវឆ្លើយបាទតែប៉ុណ្្នឹងគ្រប់គ្រាន់ហើយបាទ
ើយរាល់ថ្ងៃនេះប៉ប៉ាឃើញខ្មែរយើងគេគោរពវិធីអអំបុកហើយគេទៅសេថារក្សាសាសនាព្រះមហាក្សត្រហើយយើងជាអ្នកគ្រីស្ទៀនហើយសាសនារបស់ព្រះមហាក្សត្រពុទ្ធសាសនាហើយយើងអ្នកគ្រីស្ទៀនយើងចូលរួមហើយបងប្អូនសូមអធិស្ឋានប៉ប៉ាគ្រប់គ្រងទីបងប្អូនធ្វើទៅរឿងបងប្អូនទីប៉ុន្តែប៉ប៉ារក្សាជំហរប៉ប៉ាមិនមែនជាមនុស្សសាសនាប៉ប៉ាស្ដាប់បង្គាប់ព្រះបន្ទូលប៉ប៉ាអានព្រះបន្ទូលហើយធ្វើតាមព្រះបន្ទូលតែប៉ុណ្ណោះទេអូខេយើងអត់ត្រូវធ្វើវិធីដែលសួរតាខុសអត់ខុសទេអ្វីដែលខុសទៅយើងរក្សាសាសនាព្រះមហាក្សត្រហើយសាសនាព្រះមហាក្សត្រគឺព្រះពុទ្ធសាសនាហើយសរសេរច្បាស់ណាស់យើងចូលរួមវិធីអអំបុកហើយវិធីហ្នឹងក្នុងព្រះគម្ពីរដូចអត់មានទេសូម្បីតែពាក្យអំបុកក៏គ្មានផងហើយមិនមែនថាយើងធ្វើទៅខុសទេមិនមែនទេអ្វីដែលខុសគឺយើងរក្សាសាសនាព្រះមហាក្សត្រយើងចូលរួមដើម្បីរក្សាសាសនាព្រះមហាក្សត្រហើយព្រះមហាក្សត្រថាណែជឿអីជឿទៅហើយបើយើងចូលរួមរក្សាសាសនាព្រះមហាក្សត្រមានថាយើងចូលរួមប្រពុតសាសនារក្សាប្រពុតសាសនាគឺជាប្រពៃនេះទំនៀមទម្លាប់ហើយប៉ប៉ាធ្លាប់បង្រៀនកូនឯងថាម៉េចថាឲ្យដកភ្នត់គំនិតហ្នឹងយើងជាកូនព្រះទាំងអស់គ្នាយើងមកពីនគរឋានសួគ៌យើងមិនជាខ្មែរក៏យើងមិនជាចិនក៏យើងមិនជាយួនជាថៃជាលាវយើងជាពូជនៃឋានសួគ៌យើងត្រូវមើលឃើញចំណុចហ្នឹងហើយប្រពៃណីសាសនាវប្បធម៌ទំនៀមទម្លាប់ត្រូវដកហូតវាចេញពីព្រោះអរៈវាឲ្យយើងបែកបាក់គ្នាមានទំនៀមទម្លាប់ខុសគ្នាមានប្រពៃណីខុសគ្នាអ្នកខ្លះតើខ្ញុំគ្រីស្ទៀនខ្ញុំជាខ្មែរខ្ញុំត្រូវរក្សាវប្បធម៌ខ្មែរអានេះកំពុងតែរក្សាស្អីវប្បធម៌នឹងចេញពីណាមកតើចេញពីព្រះគម្ពីរតើព្រះគម្ពីរមានវប្បធម៌អត់តើព្រះអង្គបង្រៀនឲ្យយើងធ្វើការងារនឹងអត់បើអត់ទេគឺជាស្នាដៃរបស់ខ្មែរសត្រូវតើស្ដាប់បានអត់អូខេតើស្ដាប់បានអត់ដូចគេជនជាតិថៃឬក៏ជនជាតិស្រីលង្កាឧទាហរណ៍តើគេគោរពប្រពៃណីគេយើងអត់ត្រូវទេព្រោះយើងជាពូជនៃឋានសួគ៌ហើយដែលមានផែនដីដែលចែកទឹកដីគ្នានេះគឺដោយសារស្នាដៃខ្មាំងសត្រូវឲ្យយើងឆ្លួរបង្កាយទាស់តែងគ្នាបើតាមការពិតព្រះអង្គឲ្យយើងនៅសុខដុមរមនាជាមួយនឹងគ្នាប៉ុន្តែខ្មាំងសត្រូវវាបែកចែកឲ្យយើងឆ្លួរដណ្ដើមទឹកដីគ្នាឬក៏បែកចែកសាសនាហើយដល់ចឹងវាបង្កើតសាសនានេះបកការពូចដំបូងនេះបកការចេះបកការចောင်းដើម្បីឲ្យកូនប្រងប៉ះទាំងគេគ្នាបកការពូចសាក់រើសអើងពូចសាក់រើសអើងគេហៅទំនៀមទម្លាប់ប្រពៃនេះដូចប៉ប៉ានិយាយរឿងអាហ្វ្រិកាហើយនឹងស្រុកខ្មែរទៅអាហ្វ្រិកាយើងអតិថានយើងក្មេងយើងដាក់ដៃលើក្បាលមនុស្សចាស់បាននៅស្រុកខ្មែរហ៊ានសាកធ្វើមើលថាអត់ពូចអត់គោរពចាស់ទុំឃើញទេហើយចឹងទៅខ្មាំងសត្រូវវាបកការទំនៀមទម្លាប់ប្រពៃនេះនឹងធ្វើឲ្យយើងបែកបាក់ខុសគ្នាហើយព្រះអង្គអត់ដែលមានព្រះបន្ទូលចឹងទេព្រះអង្គថាដាក់ដៃលើគេដាក់ដៃលើហើយគឺដាក់ដៃលើមែនមែនចឹងមិនថាមានរឿងរ៉ាវច្រើនណាស់ដែលយើងអត់ត្រូវធ្វើទេមែនមែនហើយបងប្អូនធ្វើជារឿងបងប្អូនទេហើយប៉ាប៉ាអត់មាននិយាយអីឲ្យប៉ះទង្គិចគេទេប៉ាប៉ាយកទៅព្រះបន្ទូលមកនិយាយទេមែនមែនហើយបើសិនជាបងប្អូនយកឃើញថាធ្វើនេះត្រូវរក្សាសាសនាព្រះមហាក្សត្រធ្វើទៀតទៅអាមែនដូចយើងនៅសឹកនេះយើងដាក់ដៃលើក្បាលគេគេថាអីមានថាអីចាស់ទុំក៏ដល់ខ្ញុំក៏គាត់ជាយើងក៏គាត់ខ្ញុំក៏គាត់ខ្ញុំគាត់ដាក់ដៃខ្លួនគាត់ទៅខ្ញុំគាត់ប៉ះពីលើឯងអាមែនយើងដាក់បានដូចនេះយើងចឹងទៅជំការអ្នកខ្លះគេអាចប្រកាន់ដែរអ្នកខ្លះគេប្រកាន់ប៉ុន្តែយើងសួរគេតែខ្ញុំដាក់ដៃបានអត់ជាផ្សេងមនុស្សស្រីបាទជាមនុស្សប្រុសគេឈឺចង្កងគេឈឺកផ្លូវគេឈឺកប៉េះគូតយើងដាក់ដៃលើគេហេមែនប៉ាប៉ានិយាយរឿងកំ pl ែងមួយនៅអាហ្វ្រិកាមានស្ត្រីម្នាក់មានវិញ្ញាណពស់ខ្លាំងអូខេប៉ប៉ាធ្លាប់និយាយកូនប៉ាសាច់ម្ដងហើយវិញ្ញាណហ្នឹងវិញ្ញាណត្រីមកថាវិញ្ញាណពស់ខ្លាំងហ្នឹងវាចូលក្នុងមនុស្សស្រីហ្នឹងហើយមនុស្សស្រីហ្នឹងមានរូបរាងស្អាតមែនទែនឲ្យហើយក៏ដើរចូលក្នុងព្រះវិហារណាត់ជាមួយគ្រូកងវៀនហ្នឹងដើម្បីរំដោះហើយរំដោះតែ2នាក់ទេអត់មានពួកជំនុំណាមកទេហើយក៏ណាត់គ្នារំដោះហើយស្ត្រីនោះគឺចេតនាហ្នឹងគឺមានវិញ្ញាណខាងក្នុងហើយគាត់ចេតនាដើមទ្រូងកន្លែងហ្នឹងហើយគ្រូកងវៀននោះក៏គាត់ត្រង់ដែរប៉ុន្តែបញ្ហាមិនមែនចឹងទេទូគ្រូកងវៀនអត់មានអំណាចគាត់អត់យល់ខ្លួនឯងដល់មនុស្សស្រីមកគេស្លៀកពាក់របៀប sexy បន្តិចហើយមនុស្សស្រីថាខ្ញុំឈឺដើមទ្រូងហើយតើគ្រូកងវៀនត្រូវធ្វើជាវាម៉េចមិនត្រូវដាក់ដៃលើដើមទ្រូងដល់ចឹងទៅវាមានវិញ្ញាណវិញ្ញាណឯងវិញ្ញាណចូលក្នុង pastor ហ្នឹងដល់ចឹងទៅមានមនុស្សពីរដែលមានវិញ្ញាណហ្នឹងវិញ្ញាណត្រីមច្ឆាវិញ្ញាណពស់ថ្លាន់ហ្នឹងអូខេហើយយ៉ាងទៅមនុស្សស្រីនឹងក៏មានបានផ្ទេទៅឲ្យគ្រូកងវៀនហើយក៏មានអំណាចដែលក៏អត់យល់អីសោះ
ដល់ចឹងទៅរត់ទៅឲ្យហោរារំដោះហើយដល់ពេលនោះមិនល្អមើលហោរាសួរហោរាសួរឯលើនេះដែលអ្នកឯងមកដល់ពេលនេះហើយខ្ញុំបានរំដោះអ្នកហើយព្រះអង្គបានរំដោះអ្នកឯងហើយតើដំបូលមានអីដែលអ្នកឯងត្រូវប្រាប់បងប្អូនយើងដែលគេកំពុងតែស្ដាប់បើសិនជាមានមនុស្សស្រីបែបនឹងមកឲ្យអ្នកឯងរំដោះដឹងគ្រូគង្វាលថាម៉េចទេថាបើសិនជាមានមនុស្សស្រីម្នាក់មកឲ្យខ្ញុំរំដោះហើយដាក់ដៃលើកន្លែងនេះអ្នកឯងត្រូវរត់ឲ្យឆ្ងាយបើសិនជាមានមនុស្សស្រីម្នាក់ថាខ្ញុំឈឺកប៉េះកូតអ្នកឯងត្រូវរត់ឲ្យឆ្ងាយកុំដាក់ដៃលើគេឲ្យសោះកុំតាទិញថានឲ្យគេឲ្យសោះកុំធ្វើអីឲ្យសោះរត់ឲ្យឆ្ងាយហើយហោរាទីវិជ្ជាគាត់សើចយ៉ាងចុកពោះគាត់សើចយ៉ាងណានេះដៃគាត់ថានឹងហើយនឹងហើយយើងអត់យល់អីសោះដាក់ដៃលើដើមទ្រូងគេហើយវិញ្ញាណចុះផ្លុកលឿនណាស់មកពេលពីព្រោះគេស្លៀកពាក់ sexy ហ្នឹងគឺវិញ្ញាណនាំឲ្យមនុស្សស្រីស្លៀកពាក់ចឹងហើយដែលគោលដៅគេគឺទៅកំទេចព្រះវិហារហ្នឹងហើយដូច្នេះគេណាត់គ្នាហើយគ្រូគង្វាលក៏អត់នេះទេមានចឹងស្អីមកគាត់លេងដាក់ប៉ាច់ខ្លាច់បាត់ហើយហ្នឹងហើយគាត់ណាប៉ះឥឡូវបើប៉ះយល់គឺវិញ្ញាណស្រាប់ឆ្នាំគឺមានមែនពេលណាប៉ះមនុស្សប្រុសប៉ះមនុស្សស្រីចឹងណាវិញ្ញាណឆ្លងទុកដោយហេតុអាសេចក្តីជំនឿរបស់ប៉ាស្ទ័រគឺបាត់បង់ព្រៀបដោយសារមានមនោសញ្ចេតនាបាត់សេចក្តីជំនឿប៉ុន្តែបើសិនជាគាត់អត់មានអារម្មណ៍អត់មានមនោសញ្ចេតនាវាអត់អីទេខ្ញុំគិតថាចឹងអត់អីទេប៉ុន្តែបញ្ហាមែនចឹងដោយសារមុននគមនៅក្នុងនាងហ្នឹងវាខ្លាំងពេកហើយគ្រូគង្វាលហ្នឹងក៏អត់យល់អីទៀតអត់មានព្រៀបញាតបោះសិនហើយអត់មានអត់ទប់អត់ចេះទប់អារម្មណ៍ខ្លួនហ្នឹងហើយអត់ចេះបាក់ចង់លែងកាន់ទៅដោយទៅបដោយអូខេហើយគោបើយើងអត់ចេះអីទី1យើងកំណត់ម្នាក់ឯងមានសាក់សីម្នាក់ពីរនាក់បើយើងនៅផ្សារវាអត់អីទេជាសាធារណៈអូខេប៉ុន្តែគេសុំរំដោះក្នុងព្រះវិហារបើយើងមានព្រះវិហារគេច្បាស់ជាណាត់មកសុំហើយវាអត់មានអីផុសឆ្គងទេហើយយើងជាដើរតួជាគ្រូគង្វាលតួនាទីយើងរំដោះគេប៉ុន្តែបើមានកន្លែងសំខាន់ត្រូវរំដោះមែនឲ្យគេដាក់ដៃខ្លួនគេទៅឬក៏ពាក់អាវពីលើដាក់កសែងដាក់កណាត់ទៅស្បាយអីមួយហើយដាក់ដៃពីលើទៅពេលហ្នឹងឲ្យគេហ្នឹងដាក់ទៅហ្នឹងហើយហោរាចូលចិត្តចាប់ដៃគេហោរាណាអ្នកដែលមានអំណាចទាំងអស់គេធ្វើចឹងប៉ុន្តែមនុស្សទេដែលឃើញគេធ្វើដូចតំណងប៉ុន្តែមែនទេហោរាចាប់ដៃមនុស្សស្រីនឹងភាកច្រើនយកមកដាក់ចឹងគាត់ភាកច្រើនចាប់ដៃគេប៉ក់ប៉ក់ហើយដៃគេពីដែរដាក់ត្នេះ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 ភាកច្រើនគេចាប់ចឹងអត់ដែលប៉ះទួយហើយអត់សុំទេត្រូវចាប់ផ្លុះអត់មានហោរាណាកំរឃើញយ៉ាងច្រើនណាទីគូចូលដាក់ផុសក្បាលហ្នឹងហើយប៉ក់ទៀងហ្នឹងហើយមិនដែលឃើញហោរាដើរចេះកប៉េះគូតគេទេអត់ទេអាវិញ្ញាណកគូតក្បាយក្បាលហ្នឹងហើយប៉ុន្តែយល់ទេអូខេអញ្ចឹងណាសំខាន់មែនទែនណាអ្វីដែលអ្វីដែលគាត់ពីនេះនិយាយសំខាន់ណាស់ណាអូខេដែលដាក់ដៃលើគេហ្នឹងគឺប្រយ័ត្នកន្លែងសំខាន់ហ្នឹងហើយកូនប៉ាដែលមានអំណាចកុំឆ្លៀតណាកូនកុំតិចទៅផ្សារថាខ្ញុំឈឺតាគៀកថាទុកឲ្យខ្ញុំវិញរឿងហ្នឹងជារឿងខ្ញុំរកកំណើថាជំនាញខ្ញុំហ្នឹងរឿងតាគៀកកុំកូនណាបើថាមានអ្នកទៅជាមួយប្រពន្ធទៅជាមួយថាអូនណាអូនឯងដាក់ដៃលើគាត់ទៅគាត់ជឿតាគៀកហើយបើសិនជាអ្នកឈឺហ្នឹងគេថាអត់ទេខ្ញុំចង់បានមនុស្សប្រុសដាក់ដៃហេថាឥឡូវដាក់ដៃទៅខ្ញុំដាក់ដៃពីលើអូខេអូបាននេះគេរត់វិញដាក់មេផែរត់អត់រត់ទេដាក់រត់មុខក្បាលចាំបងគេទាញដៃមនុស្សប្រុសនោះមកដាក់ទៀតហ្នឹងហើយតែថារត់ទៅប្រុសនេះត្រឹមទូថាចឹងមែនបើសិនជានេះយើងត្រូវតែរត់ប្រប៉ាធ្លាប់សួរសំណួរហីបើសិនជាមានរឿងចឹងកើតឡើងតើយើងត្រូវវិញមិនយើងត្រូវតែរត់ចាំកុំសួរសុខទុក្ខគេដល់ខ្ញុំចាំសំណួរប្របាយមួយសួរថាជាពេលគេទៀះយើងមកចំហៀងអើហាចំហៀងឲ្យគេទៀះអើហាហើយបើគេហត់ញ៉ៃគេទៀះទៀតធ្វើមកទៀតលឺរត់ទៅណាចាំប្រែប្រែទៅប្រែប្រែប្រែទៅប្រែប្រែថាបើសិនជាគេបាយអ្នកមកចំហៀងហត់មកចំហៀងទៀតឲ្យគេទៅហើយប្របាប្រែអានោះមេរៀននឹងមេរៀនថាម៉េចមានន័យថាបើគេអត់បើគេធ្វើបាបមួយយើងអត់ទៅអីគេហ្នឹងហើយអាហ្នឹងឯងមួយកំភ្លៀងទៀតអាហ្នឹងវាឈឺជាងអាទី1ទៅទៀតជាងភាពថារត់ទៅហ្នឹងហើយអូខេអញ្ចឹងថាអ្នកដែលដើរក្នុងអំណាចប៉ាប៉ាធ្លាប់រៀនបង្រៀនយូរហើយមេរៀនតាំងពីដើមទីម្ល៉េះអូខេប៉ាប៉ាបង្រៀនប្រយ័ត្នការងារហ្នឹងយើងត្រូវគោរពសិទ្ធិគេហើយយើងត្រូវប្រយ័ត្នក្នុងការដែលយើងដាក់ដៃដាក់អីហ្នឹងអូខេ្វ្វីបិទតែយើងមានសិទ្ធិគេឲ្យមែនប៉ុន្តែប្រយ័ត្នអាវិញ្ញាណនឹងពីព្រោះកុំភ្លេចវិញ្ញាណវាដឹង
ហើយមានវិញ្ញាណខ្លះវាបន់ឲ្យតែយើងប៉ះទៀតហើយបើយើងមើលវាមិនឃើញក៏ប៉ះឆ្លងទៀតហើយពេលហ្នឹងយើងទទួលអ្វីពីគេហើយអត់ដឹងខ្លួនទេដល់យ៉ាងទៅយើងនាំវិញ្ញាណមកផ្ទះមកអីទៅវាអាចប៉ះទាំងពីរគ្នាដែរអូខេតែគូនេះទម្លាប់ថាមុនតើទីឋានពេលណាទៅដល់នោះរឹកអស់យកទៅដែរអាមែនសួរអ្នកណាដែលបរិញ្ញានេះគឺគ្មានទេអូខេបបាទទទួលខុសគេបង្រៀនខុសគេប៉ុន្តែស្របតាមមំងផាទេនេះព្រះអាមែនយូហានទី10យូហានចំពុក10ខ2អាមែនអានទៅហើយអ្នកដែលចូលតាមវានោះជាអ្នកកងវាជាពិតអ្នកចូលតាមប្រអួតអ្នកឆ្មាំងវាបានឲ្យអ្នកនោះអូខេហើយបងជាងស្ដាប់តាមសំឡេងគាត់ដែរអាមែនហើយជាងរបស់គាត់នោះគាត់ហៅតាមឈ្មោះវានីមួយមួយអាមែននោះចេញទៅក្រៅអឺនួនចេញទៅក្រៅអូខេហើយរួចខ4កាលបានបញ្ចេញជាមខ្លួនទៅក្រៅអស់ហើយនោះគាត់ដើរមុនវាហើយជាមក៏ដើរតាមក្រោយទៅទៅបិទវាស្គាល់សំឡេងគាត់ខ្លែងហ្នឹងខ្ញុំចង់និយាយថាដូចស្តៀងព្រះអង្គគាត់បានរើសយើងហើយគាត់ចង់ឲ្យយើងចេញទៅក្រៅហើយអ្នកណាដែលដើរមុនយើងគឺព្រះរបស់សិទ្ធដើរមុនអញ្ចឹងមកខ្ញុំទៅណាខ្ញុំទុកចិត្តខ្លែងហ្នឹងព្រោះព្រះអង្គទៅមុនត្រូវហើយបងរៀបឲ្យបងអ្នករៀបចំផ្លូវទៅមុនហ្នឹងហើយការអធិដ្ឋានគឺព្រះអង្គអ្នកទៅមុនខ្ញុំទាំងអស់ត្រូវបងដាក់ដៃហើយខ្ញុំជឿថាព្រះអង្គជាបានត្រូវហើយពីព្រោះព្រះអង្គជ្រាបការងារទាំងអស់ហើយព្រះអង្គដឹងថាអ្នកនេះត្រូវអធិដ្ឋាននោះព្រោះព្រះអង្គជាព្រះហ្នឹងហើយហ្មងគាត់ថាការបានបញ្ចេញជាមខ្លួនទៅក្រៅអស់ហើយនោះគាត់ដើរមុនវាអាមែនគឺគាត់ដើរមុនយើងព្រះអង្គអ្នកនាំមុខអាមែនហើយជាមគាត់ដើរតាមក្រោយទៅអាមែនត្បិតបិទវាគាត់សំលេងគាត់អាមែនបានយើងបានយល់អាមែនថាកិច្ចការហ្នឹងគឺព្រះអង្គធ្វើទាំងអស់យើងគ្រាន់តែមានតែខ្លួនទៅទៅអរគុណព្រះអង្គអញ្ចឹងមិនយើងត្រូវតែអតិថានមុននឹងយើងធ្វើដំណើរហើយយើងទៅដល់នោះយើងរឹកអស់ទឹកដីហើយដោយដាវីតចឹងដាវីតទុកចិត្តព្រះហើយព្រះអង្គចាត់ទេវតាទៅកុំចាត់ខ្មាសត្រូវមុននឹងដាវីតទៅដល់ទៀតដូចគ្នាដូចយើងពេលណាយើងទម្លាប់ធ្វើចឹងព្រះអង្គចាត់ទេវតាដូចគ្នាបើវេកផ្លូវឲ្យយើងទោះបីតែអត់មានមនុស្សអធិដ្ឋានក៏ព្រះអង្គបានរៀបផ្លូវឲ្យយើងដែរអូខេហើយជួនកាលចេះជួនកាលព្រះអង្គបង្រៀនប៉ារហូតនៅពេលណាប៉ាប៉ាទៅប៉ាប៉ាមានផ្នត់កំណត់មួយចេះព្រះអង្គរៀបផ្លូវឲ្យផ្សេងច្រើនដងណាស់ណាត់ជួបគេក៏ដោយភាកច្រើនប៉ាប៉ាណាត់ជួបមនុស្សម្នាក់រំដោះអធិដ្ឋានដល់ចុងបញ្ចប់មិនមែនមនុស្សនឹងទេអ្នកដែលនៅក្បែរនឹងព្រះអង្គបញ្ញាក់រហូតហើយបើដូចជាព្រះអង្គបឆោតអរៈកុំឲ្យវាដឹងខ្លួនដល់ឡាវ៉ាទៅញីលិចញីកាត់ជាប់ជាមួយម្នាក់នេះវិញតែអ្នកត្រូវអធិដ្ឋានឲ្យម្នាក់នេះតែឲ្យខ្ញុំមកម្នាក់នេះអត់ទេទេទេម្នាក់នោះដែលត្រូវអ្នកឯអធិដ្ឋានគ្រប់ប្រកបបើចឹងទៅប៉ាប៉ាភាកច្រើនទៅហើយបើដូចជាខ្ញុំមកសម្រាប់អ្នកឯងមិនមកសម្រាប់អ្នកនេះភាកច្រើនមែនទេដល់ញីចុះញីឡើងវាជាប់អារម្មណ៍ជាមួយម្នាក់នេះតែយើងអត់ដែរស្គាល់សោះដែរឲ្យយើងដឹងអីសោះអញ្ចឹងមិនថាប្រងបញ្ញាក់យើងរហូតហើយការងារហ្នឹងកុំឲ្យគេហៅថាខ្ញុំមកគោដៅខ្ញុំចេះមួយបើសិនជាខ្ញុំអតិថានឲ្យអ្នកផ្សេងតែខុសគោដៅខុសបំណងមែនទេយើងត្រូវចេះបើកចិត្តបើកបេះដូងគេហៅថាប្រងរៀបផ្លូវឲ្យយើងឲ្យប្រងបញ្ញាក់យើងដែរអូខេបាទបាទណាអូខេហើយប្រងស្គាល់ជៀមស្គាល់សំឡេងអ្នកខ្វៀលកូនឯងប្រស្គាល់សំឡេងព្រះអង្គកូនឯងប្រស្គាល់សំឡេងព្រះអង្គពីព្រោះមានអ្នកតាឮសំឡេងហើយអត់ស្គាល់ហើយស្ដាប់អ្នកកងវៀលខ្លែងខ្លាយអ្នកនាំមុខខ្លែងខ្លាយទៅឲ្យទៅជ្រុះនោះទៅកាប់ទៅកាប់ចោលពីព្រោះគេស្មានថាគេអត់ដែលនេះគេដែលអានព្រះបន្ទូគេអត់យល់សំឡេងព្រះអង្គគេឮសំឡេងគេថាអត់ឪពុកគេអត់អ្នកកងវៀលគេដើររ៉េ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 ទៅយត់ឆ្ងាយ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 ទៅឆ្ងាយឆ្ងាយរហូតដល់ទឹកជ្រោះអូខេអញ្ចឹងមិនថាឲ្យចេះស្គាល់សំឡេងម្ចាស់អាមែនមានអីថែមថយអត់អត់ទេយើងច្រៀងសាមកាំងប្រងមកបាត់ពីរទៀតមានទេមានអីទេមានរឿងថ្ងៃនេះអត់ទេកូនប្រុសមានអីកូនតិចតិចអូខេអូខេអរគុណប្រងឥឡូវហ្នឹងយើងរោបតខ្ញុំសុំតាំងត្រង់ឡើងប៉ប៉ារោបតសិនលេខ3លេខ3មែនទេនេះសារវ៉ាន់ទេបងប្អូនសារវ៉ាន់អត់មានអីគ្រៀមអត់មានអីគ្រៀមអូខេមើលទេតាមកុំទេតន់កុំតន់មុខក្បាលហ្នឹងមែនមកពីលឺអាភ្លេងញាប់ញាប់
ៀងម្ចាស់ឋានសួគ៌ម្ចាស់ឋានសួគ៌ហើយជាម្ចាស់នៃឋានណៃត្រង់ជាម្ចាស់ឋានសួគ៌ម្ចាស់ឋានសួគ៌ហើយជាម្ចាស់នៃឋានណៃត្រង់បានត្រង់ទៅដោយអិនទេជាបានមិនโอเค
អត់អត់ត្រូវចូលចឹង classic ណាគេនៅតែឯងឯងតាប្រមត់ឯងមើលសាច់មើលសាច់អត់អត់ត្រូវចូលចឹងហេតុអីនៅតែចង្វាក់ដែរអរគុណប្រងម្ចាស់ភ្លេងអីមែនកុំដើរផ្ដៅពាក្យបញ្ញឹងអរគុណប្រងមានបាត់អីទៀតទេសូនអ្នកជំរាបតែឈ្មោះមានអ្នកម្នាក់គេឈ្មោះគឺស្ចង់អូខេអ្នកណាគេ VZB Navi អូខេ Navi កូនប៉ាកាត់ឯកូនអូខេប៉ាប៉ា MC
មួយបើគេនិយាយកាត់ទៅតែស្រួលទៀតអូខេណាវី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 អត់ទិញពោអាចជើងអើយមានដំណោក្នុងមានដំណោអីមែនហើយប៉ាប៉ាជិះថាប្រងនៅប្រទីនពោឲ្យចេះភ្លេងឆាប់ឆាប់នេះអេមែនអេមែនហើយអានេះជុំមានអត់អរគុណប្រាំអូខេហើយអីអូខេអូខេមកភ្លេងតាអេមែនប្រងទីនពោអេមែនโอเคให้ปริญโอลิมนะคุณโอเคคุณให้ดักมาละปรีตะคุณញ៉ាំมาละปรีตะนะไงมาปีกาเฟ่ป่ะอะเด้มาละปรีมาละปรีมาปีตู้นําจังอ่าเมียปรีกาเฟ่ปรีกาเฟ่ฮายญาติบ้านเธอการกลายนึกถึงออกคลีนครับขอบคุณพร้อมบ้องเตียนฟงបងទៀនពោបងមួយណាចៅអីកូនមួយនឹងចៅកូនក្រុមបបាឈ្មោះសាលីដូចជាអូខេចាចាំខ្ញុំអើមួយបានខ្ញុំដាក់នៅបាយបាមកទៀតអស់វ៉ាវបងទៀនពោអេមែនចារួចខ្លាចអស់អីចាបងទៀនពោអេមែនโอเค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 แล้วนี่เลยโลกเรื่องกับกอสินปองเตียนโปนะโอเคอยากแจ้งนู้นมาซ่านี่อยากแจ้งให้ภีมาจองบ้านนี่ยังสายอ่ะเกเวทนีเอ้ยคนไปสามัญจัดการได้บ้อง5คือตะบ้อง4จบอืมគុណឯងត្រូវការសម្រាយប់ឡើងគុណឯងត្រូវការដេកណាហើយភ្ញាក់បង3ភ្លឺអតិថានអាមែនចាអាមែនប៉ាប៉ាធ្លាប់ប្រាប់ឲ្យរឿងរ៉ាវហ្នឹងយ៉ាងម៉េចណាចាំតោងឲ្យប៉ាអូខេឥឡូវនឹងចេះចេះទទួលគាត់ដោយឡាយទៅសំខាន់ប៉ាប៉ាអតិថានឲ្យគុណឯងអូខេហើយប្រងនៅប្រទានពោឲ្យគុណឯងនឹងរោសំឡេងបានវិញហើយនឹងប្រងប៉ុនប្រទានពោនៅកន្លែងដែលគុណឯងនឹងធ្វើការនៅអាមែនអូខេឥឡូវបបាទីឋានឯងកូនឯងយល់ចុះអេមែនអេមែនទទួលទទួលអូខេកូនឯងបិទភ្នែកទៅបបាទីឋានហើយកូនឯងផឹកបានលព្រីមកលព្រីនៅមិញផឹកនៅផឹកព្រីងអូលីវនៅទៅយកទៅយកព្រីទៅយកស្លាព្រីហើយផឹកមកហើយទៅយកខ្ញុំមានបាផមបានអូខេតាមស្លាព្រីមកបានគុំបងប្អូនអ្នកស្ដាប់បើមានអ្នកណាឈឺអីអាចដូចគ្នាគាត់នៅលើសំឡេងប៉ាទៅហើយទទួលការព្យាបាលព្រមគ្នាតែម្ដងអេមែនឈឺអីក៏ដោយគ្រាន់តែស្ដាប់ហើយអាមែនជាមួយទៅនឹងបានពោដូចគ្នានឹងព្រះអង្គនឹងព្យាបាលដូចគ្នាអាមែនអរគុណព្រះអូខេចាខ្ញុំដាក់ខ្ញុំសូមជូនព Ok, ឥឡូវនេះបិទភ្នែកសម្រុំចិត្តអតិថានហើយបបាអតិថានៅកន្លែងយកកន្លែងនឹងចុះអេមែនហើយឲ្យស្របតាមបំណងផាទេនេះព្រះបបាអតិថានឲ្យប៉ុន្តែព្រះអង្គអ្នកសម្រាប់អេមែនចា៎ Ok អរគុណព្រះគុណឯងបិទភ្នែកបបាអតិថានហើយអេមែនអបាប្រវិដាក្នុងព្រះនាមនឹងប្រគល់ដល់ភូមិផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទផងឯងសូមព្រះអង្គឆ្លើយតបសូមព្រះអង្គនឹកចាំនៃដង្វាយស្ម័គ្រចិត្តដែលកូនព្រះអង្គនឹងថ្វាយសម្រាប់នគរឋានសួគ៌ព្រះអង្គឯងកូននឹកចាំគ្រប់ទាំងបង្វាយស្ម័គ្រចិត្តដែលកូនប្រងមួយនេះស្រឡាញ់ព្រះអង្គសម្រាប់បម្រើការងារព្រះអង្គអាបាប្រវិដាព្រះអង្គឲ្យសម្ប្រងឆ្លើយតបនៅទីតាំងការងារនេះក្នុងព្រះនាមនៃព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គដាក់កូនប្រងមួយនេះឲ្យចំចំណុចដែលព្រះអង្គសពព្រះハរតីដាក់ចំកន្លែងដែលព្រះអង្គសពព្រះハរតីព្រះអង្គឲ្យក្នុងព្រះនាមនៃព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមអរព្រះគុណព្រះអង្គដែលព្រះអង្គបានទានប្រទានកន្លែងថ្មីនេះសម្រាប់កូនព្រះអង្គនេះប៉ុន្តែគ្រប់ការងារទាំងអស់នេះសូមឲ្យស្របតាមបំណងផាទេនៃព្រះទាំងអស់សូមឲ្យតាមចិត្តយើងខ្ញុំតែតាមបំណងផាទេនៃព្រះវិញកូនទូសូមក្នុងព្រះនាមរបស់ព្រះផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនអូខេអូខេគាត់ឈ្មោះអីកូនឯងឈ្មោះអីអូខេឲ្យព្រីងអូលីវគាត់ផឹកមកបន្តិចទៀតទៅអូខេហើយ
អូខេវាក្តៅខ្លួនទេអត់ទេក្តៅប្រហែលក្តៅអូខេឥឡូវកូនឯងយកទឹកវិញកូនឯងយកទឹកមកកែមកបាតិឋានឲ្យគាត់ផឹកហើយកូនឯងយកទឹកដាក់លើក្បាលគាត់ទៅវាលេងអីហើយហើយគាត់នឹងរស់រាយវិញហើយចាអើយកូនប៉ាខ្មាំងសត្រូវវាយលុកគ្រប់កន្លែងកូនឯងហើយមនុស្សស្រីតស៊ូទៅញ៉េសម្រាប់មកគ្រួសារកូនឯងបងប្អូនអ្នកស្ដាប់នឹងទទួលពរពីព្រះអង្គដែរបើបងប្អូនឈឺអីណាអធិដ្ឋានតាមហើយគ្រាន់ទទួលទៅបានដូចគ្នាអាមែនអរគុណព្រះអង្គអូខេអបាប្រវីដាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះជា anointing water right now in Jesus name សូមព្រះអង្គចាក់ប្រេងតាំងហើយខ្លាចជាលះហើយខ្លាចជាអំណាចព្រះជាស្ដានៃព្រះវិញ្ញាណបរិសុទ្ធបញ្ញត្តិកំចាត់កំចាយព្យាបាលអស់ទាំងរោគគៀកំចាត់កំចាយគ្រប់ទាំងវិញ្ញាណរាសោថ្មព្រះវិសាសារពឿអសូរកាយគាត់សូមអរព្រះគុណទ្រង់គាត់សូមអរព្រះគុណទ្រង់ម្ដងទៀតដែលព្រះអង្គបានផ្ដល់សេចក្ដីស្រឡាញ់មេត្តាករុណាក្នុងការប្រោះឲ្យជាក្នុងព្រះនាមនៃព្រះគុណឧបមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនអូខេញ៉ាំញ៉ាំទឹកនឹងកូនហើយកូនឯងសល់ទឹកខ្លះកូនឯងលាបនឹងក្បាលវាទៅហើយលេងអីហើយកូនឯងចាំមើលទៅព្រះអង្គព្យាបាល 100% ហើយអាមែនអាមែនតារាតារាទៅបានធ្វើការនឹងឯងអាមែនវ៉ាវចឹងអមទៀនពូនឲ្យជុំគ្នាអស់ហើយចឹងចាហើយចាអូខេសុបាយចិត្តអរគុណប្រងអត់ទៅយកមកញ៉ាំនៅជាមួយទេប៉ាប៉ាចាំគុកធាស្ដាប់ប៉ាប៉ាប៉ាប្រាប់កូនឯងហើយកូនឯងអ្នកជំហរនៃក្រុមគ្រួសារទាំងអស់ពេលនេះចាំយើងនិយាយគ្នារឿងក្រោយទៀតរឿងគាត់នឹងអូខេប៉ុន្តែឥឡូវនេះកូនឯងរក្សាឲ្យមានជំហររឹងមាំសិនទៅកុំឲ្យដួលអីមែនហើយប្រងនឹងផ្ដល់កម្លាំងដើម្បីកូនឯងមានកម្លាំងឡើងអាមែនអូខេអញ្ចឹងព្រះអង្គទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គទានពរអរគុណព្រះអង្គហើយសុខសប្បាយទាំងអស់គ្នាអាមែនហើយវាមានការខុសឆ្គងលេងភ្លេងអីសូមអធិស្ឋានណាហើយជាពិសេសគ្រូភ្លេងទាំងឡាយសូមអធិស្ឋានអាមែនបបាឆ្នៃប្រឌិតធម៌បានល្អបានសប្បាយបានពីរោះអាមែនហើយខំប្រឹងអស់ពីសមត្ថភាពអរគុណព្រះអង្គហើយអធិដ្ឋានឲ្យលោកគ្រូផងដើម្បីឲ្យការងារនេះឆាប់បានសម្រេចអេមែនហើយការអធិដ្ឋានសម្រាប់ឧបករណ៍ភ្លេងនេះផងអេមែនហើយអរគុណព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមប្រោសប្រទានពរទាំងអស់គ្នាបាយបាយអេមែន